Everyone, welcome back to my channel. Thank you very much. And this video I would like to share to you how to make RJ45 network patch cable cat 5AE and cat 6 ในក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញដល់អ្នកគ្នាទាក់ទងអំពីរបៀបក្នុងការកឹបខ្សែ network ជាប្រភេទខ្សែ RJ45 ប្រភេទខ្សែ cat 5 cat 6 ជាដើម so that the first of all you need to cut a little bit cuts, okay, the cable network, yes, to get about the RJ45 network cable. អញ្ចឹងយើងយកកបិតឬក៏តាយើងទីមកដើម្បីធ្វើការកាត់ឆ្កៀលបន្តិចណាដើម្បីឲ្យយើងមានភាពស្ទុះក្នុងការយកខ្សែនៅ RJ45 ហ្នឹងដើម្បីមកធ្វើការកឹប so that you take it, yes, to tight ដូចចំដែរយើងធ្វើការទីវាឲ្យតឹងមក and slowly we use standard white orange សទឹកក្រូច white green blue សបៃតងខៀវ white blue green សខៀវបៃតង white brown សត្នោតបាទ this is the kind of class that we normally use in Cambodia អញ្ចឹងវាគឺជាប្រភេទ class ដែលយើងប្រើប្រាស់ជាទូទៅនៅប្រទេសកម្ពុជា that is the ties cable, so that we should to prepare the cable like this. ដូច្នេះយើងចាប់ផ្ដើមធ្វើការរៀបចំវាតាមរបៀបនេះមក First of all, for the first time, yeah, I would like to share to you that you make your finger is hard also, but after you practice it, yes, today we will be make you be better. អញ្ចឹងនៅដំបូងហ្នឹងយើងធ្វើការកឹបពេលហ្នឹងគឺវាពិបាកមែនតើតែដល់ពេលដែលយើងកឹបពេលយូរទៅនោះវានឹងសមតែម្ដង So that if you have to do this, you can find another something, yes, to protect your hand, yes, for easy. បើសិនជាអ្នកនរគ្នាពិបាកក្នុងការប្រើដៃទៅទេឬអ្នកអាចយកអ្វីមួយឬក៏សបកអីចឹងទៅដើម្បីធ្វើការការពារដៃរបស់យើងដល់យើងចាប់តាមទាញតែសរសៃនៃខ្សែនេះបានហើយធ្វើការពុតវាដើម្បីឲ្យវាត្រង់ And then after you think that the cable is straight already, so you can take it and make sure that it's when you cut it fit with it. ចឹងនៅពេលយើងធ្វើការកឹបវារួចហើយនោះកាត់វាតម្រឹមវាស្មើនោះអ្នកនរគ្នាត្រូវការវាស់វាហើយធ្វើការកាត់វាដើម្បីឲ្យវាស្មើគ្នាជិះវាវែងពេកឬក៏ខ្លីពេក កាលណាយើងកាត់វែងពេកក៏វាមិនម៉មខ្លីពេកក៏វាមិនម៉មដែរគឺវាពិបាកក្នុងការដែលយើងធ្វើការរកវាចូលទៅក្នុងខ្សែហ្នឹង Okay, chứយើងកឹបសបកវាចូលណែបែបហ្នឹងដើម្បីឲ្យវាមានភាពងាយស្រួលនៅពេលដែលយើងកឹបទៅវាចាប់ដើមកឹបទាំងសបកខ្សែ network ហ្នឹងចូលទៅវាធ្វើតឹងតែម្ដង if you use another patch cable network, yes, that is pencil than this cat 6,
you will be have another tool that we fit with your cable. Then another this model, but expensive than this. ចឹងបើសិនជាយើងយកប្រភេទមួយទៀតនោះគឺវាមកល្អជាងហ្នឹងហើយក៏ការបញ្ជូនទិន្នន័យ data ហ្នឹងក៏លឿនជាងមុនដែរក៏ប៉ុន្តែវាថ្លៃដូចគ្នានៅក្នុងកន្លែងហ្នឹងហើយវាមានសម្រាប់ឧបករណ៍សម្រាប់ទប់មិនឲ្យវារបូតទៅដែរ if you have another accessories you can use it yes to protect by the dirty or something yeah to get in the cable network អញ្ចឹងបើសិនបើអ្នកនរគ្នាមានប្រភេទនៅប្រអប់មួយទៀតដើម្បីធ្វើការទប់មួយណាដើម្បីកម្មាពីកុំឲ្យធូលីដីចូលក្នុងខ្សែ network មួយហ្នឹង Okay thank you very much for your taking time for watching video អរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយសូមកុំភ្លេចជួយចុច like subscribe ក៏ដូចជា comment ដើម្បីបញ្ចេញជាគំនិតយោបល់ហើយខ្ញុំ Rofin នឹងជួបអ្នកទាំងអស់នៅវីដេអូបន្តទៀតសូមអរគុណសូមជម្រាបលា